បាទអញ្ញាតគឺបញ្ជូប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ខ្មែរញូដេលីទៀតហើយបាទចម្លែកនៅអត្ថបទស្រង់ខ្លីៗមួយចំនួនមកជម្រាបជូនដល់ប្រិមិត្តអ្នកស្ដាប់ដែលអត្ថបទទី1ភ្នាក់ផ្អើលផ្ទះឃើញសាកសពជនជាតិចិនម្នាក់សង្ស័យគេយកមកប្លង់ចោលនៅចំណុចស្ពានឆេះបាទប្រិមិត្តនេះគឺតើតើនឹងករណីជាប្រវត្តិផ្ទះឃើញសាកសពដែលស្គាល់ថាជាជនជាតិចិនបង្កឲ្យមានការភ្ញាក់ផ្អើលឆោឡោសមត្ថកិច្ចបាទចោះមកពិនិត្យថាតើមូលហេតុអីបានជាស្លាប់ហើយសាច់ញាតិនៅទីណាបាទអញ្ចឹងប្រិមិត្តយើងមកតាមដានលម្អិតដូចតទៅខេត្តព្រះសីហនុនៅវេលាម៉ោង 9:15 នាទីព្រឹកនៃថ្ងៃទី2ខែសីហាឆ្នាំ2024នៅត្រង់ចំណុចស្ពានឆេះស្ថិតនៅក្នុងភូមិ6សង្កាត់លេខ4ក្រុងព្រះសីហនុខេត្តព្រះសីហនុសមត្ថកិច្ចប្រទះឃើញសពជនជាតិម្នាក់ដែលសង្ស័យថាគេយកមកប្លង់ចោលជំវិញករណីប្រទះសពជនជាតិនេះប្រភពពីសមត្ថកិច្ចឲ្យដឹងជាបឋមថាសាកសពដែលសមត្ថកិច្ចប្រទះឃើញនោះគឺជាជនជាតិចិនហើយបានបាត់ខ្លួនកាលពីវេលាម៉ោង 1:00 នាទីរំលងអាធ្រាត្រឈានចូលថ្ងៃទី1ខែសីហាឆ្នាំ2024ហើយត្រូវបានសាច់ញាតិមិត្តភ័ក្តិប្តឹងសមត្ថកិច្ចឲ្យជួយស្វែងរកជនរងគ្រោះកាលពីព្រឹកថ្ងៃទី1ខែសីហាសមត្ថកិច្ចបានបន្ថែមទៀតថាក្រោយពីទទួលបានពាក្យបណ្ដឹងពីក្រុមគ្រួសារសាច់ញាតិសមត្ថកិច្ចបានធ្វើការស្រាវជ្រាវភ្លាមៗរហូតដល់ព្រឹកថ្ងៃទី2វេលាម៉ោង9សមត្ថកិច្ចក៏ប្រទះឃើញជនរងគ្រោះបានដេកនៅក្នុងប្លុកទឹកនៅចំណុចក្បែរស្ពានឆេះស្ថិតនៅក្នុងភូមិ6សង្កាត់លេខ4ខេត្តព្រះសីហនុក្រុងព្រះសីហនុបច្ចុប្បន្នចំពោះករណីនេះផងដែរសមត្ថកិច្ចកំពុងធ្វើការស្រាវជ្រាវនិងរកកំណត់មុខសញ្ញាជនសង្ស័យបាទប្រិមិត្តនេះគឺតើតើនឹងករណីភ្ញាក់ផ្អើលបាទប្រទះឃើញសាកសពជនជាតិចិនមិនដឹងថាសាច់ញាតិបងប្អូននៅណានោះទេអរគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតដាក់ចំចំបរិសសង្ហាលេខថៃច័ន្ទថាប្រសិនបើនិយាយរឿងជាតិច្រើនគេមិនហៅថតនិងនិយាយរហូតក្រោយពីមានការចែករំលែកនៅសារមួយចំនួនបង្ហាញការព្រួយបារម្ភពីប្រទេសជាតិលោកលៃថៃច័ន្ទទៅអ្នកលេងបណ្ដាញសង្គមម្នាក់បានសម្ដែងការព្រួយបារម្ភនិងលើកជាសំណួរថាលោកនិយាយរឿងប្រទេសជាតិច្រើនតិចឡើងមានអ្នកហៅទៅសម្ដែងប៉ុន្តែបរិសសាច់ដំកងកងរូបនេះបានលើកឡើងចំចំស្ដាប់ហើយពិតជាគួរឲ្យទៅសារតែម្ដងមួយនឹងកាយសម្បទាស្រស់សង្ហាលោកលៃថៃច័ន្ទមានទីផ្សារការងារសិល្បៈជាហូហែបើទោះបីចាប់ផ្ដើមការងារនេះមួយរយៈពេលខ្លីមិនតែប៉ុណ្ណោះលោកទទួលបានការស្រឡាញ់និងគាំទ្រពីសំណាក់អ្នកលេងបណ្ដាញសង្គម Facebook ក្រោយលោកបានចែករំលែកនូវរឿងរ៉ាវបែបសប្បាយៗដែលមានទាំងក្នុងផ្លូវអាណាចក្រនិងបច្ចចៈហើយក៏បង្កប់នៃអប់រំដែលមានគំនិតស្រឡាញ់ប្រទេសជាតិផងដែរអ្វីដែលចាប់អារម្មណ៍លោកមានទស្សនៈផ្ទាល់ខ្លួនថាមានតសត្វទេដែលមិនខ្វល់នឹងនយោបាយការលើកឡើងរបស់តារាសាច់ដុំធំរូបនេះត្រូវបានអ្នកគាំទ្រមួយចំនួនបានបង្ហាញការបារម្ភនិងដាស់តឿនថាលោកនិយាយរឿងនយោបាយច្រើនពេកឡើងមានគេហៅថតដើម្បីឲ្យអស់មន្ទិលលោកឡៃថៃច័ន្ទបានចេញវីដេអូមួយដោយនិយាយថាលោកពិតជាអរគុណដល់ក្តីបារម្ភមួយនេះសម្រាប់លោកព្រោះរាល់ថ្ងៃលោកគ្មានអីត្រូវគិតឬបារម្ភខ្លួនឯងនោះឡើយដោយសារតែមិនមានអ្វីជាប់ជំពាក់សូម្បីតែផ្ទះក៏ជួលគេរថយន្តក៏បង់រំលោះហើយទទួលទានបាយវត្តថែមទៀតសម្រាប់លោកប្រសិនបើនិយាយរឿងជាតិគេស្អប់គេឡើងហៅថតលោកនឹងនិយាយរហូតដល់ស្លាប់ហើយចាំមើលថាតើលោកស្លាប់គេនឹងស្អប់ដល់ណាការលើកឡើងបែបលេងសើចតែបង្កប់អត្ថន័យលោកលៃថៃច័ន្ទបានធ្វើឲ្យអ្នកគាំទ្រកាន់តែពេញចិត្តចំពោះឆន្ទៈរបស់លោកអ្វីដែលគួរឲ្យស្ងើចសើរលោកថៃច័ន្ទក៏ប្រកាសជំហរមិនទទួលយកការផ្សព្វផ្សាយគ្រឿងស្រវឹងនិងល្បែងអនឡាញនោះឡើយបើទោះបីឲ្យតម្លៃខ្លួនខ្ពស់យ៉ាងណាក្តីបេះប្រិមិត្តនេះគឺតាក់ទងនឹងតារាសម្ដែងប្រុសដែលមានសាច់ដុំធំកងកងគឺលោកថៃច័ន្ទបាទបាននិយាយរឿងជាតិជាច្រើនដែលអ្នកខ្លះក៏ព្រួយបារម្ភថានិយាយច្រើនខ្លាចគេមិនហៅថតសម្ដែងអញ្ចឹងណាតែយ៉ាងណាលោកក៏បានបកស្រាយហើយគឺរឿងជាតិសំខាន់អរគុណប្រិមត្តចូលបញ្ចប់នៅអត្ថបទទៅពេលនេះ